ទស្សនិកជនជាទីមេត្រីនៅក្នុងពិធីបិទសន្និបាតគណៈចលនាមហាជននៃគណៈកម្មាធិការកណ្ដាលគណៈប្រជាជនកម្ពុជានាព្រឹកថ្ងៃទី22ខែធ្នូឆ្នាំ2019សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រមានដល់មន្ត្រីទាំងអស់កុំឲ្យយកទូនីតិទៅប្រើប្រាស់ដើម្បីវិទីយកទ្រព្យសម្បត្តិរបស់រដ្ឋសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាបានរំលឹកទៅដល់មន្ត្រីទាំងអស់កុំឲ្យយកទូនីតិទៅវិទីយកទ្រព្យសម្បត្តិរដ្ឋធ្វើជារបស់ខ្លួនដូចជាការលុបដីសមុទ្រនៅក្នុងខេត្តកោះកុងយកមកធ្វើជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនជាដើមការលើកឡើងរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានធ្វើឡើងកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2019នៅក្នុងពិធីបិទសន្និបាតគណៈចលនាមហាជននៃគណៈកម្មាធិការកណ្ដាលគណៈប្រជាជនកម្ពុជានៅកោះពេជ្រសម្តេចតេជោហ៊ុនសែនបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតទៅដល់សមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជាទូទាំងប្រទេសព្រមទាំងសមាជិកសមាជិកាចលនាមហាជននៃគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាដែលបានចូលរួមសម្រាប់បាននៅជោគជ័យធំធំជាច្រើនសម្រាប់ជាតិមាតុភូមិសម្តេចតេជោហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook យ៉ាងដូចនេះថាច្បាស់ណាស់គឺគ្រប់កលៈទេសៈទាំងអស់គណៈបកប្រជាជនកម្ពុជាតែងតែនៅចិត្តប្រជាពលរដ្ឋហើយខិតខំពង្រឹងនៅសាមគ្គីភាពនិងប្រមូលនៅគ្រប់ធនធានទាំងឡាយដើម្បីជំរុញការកសាងអភិវឌ្ឍនិងការពារមាតុភូមិឲ្យកាន់តែរីកចម្រើនទៅមុខទន្ទឹមនឹងនោះផងដែរគឺយើងត្រូវតែបន្តចូលរួមថែរក្សាការពារសន្តិភាពនិងស្ថិរភាពនយោបាយសង្គមឲ្យបានរឹងមាំដើម្បីកម្ពុជាកាន់តែមានឱកាសអភិវឌ្ឍប្រទេសជាតិសម្តេចតេជោហ៊ុនសែនបានបញ្ជាក់ផងដែរថាដោយសារតែគណៈបកមានមេគាដឹកនាំត្រឹមត្រូវនិងផ្ដល់សិទ្ធិសេរីភាពពេញលេញទៅដល់ប្រជាពលរដ្ឋមកទល់ពេលនេះគឺមានតែគណៈបកប្រជាជនកម្ពុជាតែមួយគត់ដែលទទួលបានការគាំទ្រពីប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈដែលក្នុងនោះក៏មានការចូលរួមពីសមាជិកគណៈបកនយោបាយនានាផងដែរដែលធ្វើឲ្យគណៈបកប្រជាជនកម្ពុជាកាន់តែរឹងមាំនិងបន្តឈ្នះឆ្នោតនិងកាន់តែរីកធំធាត់ទៅមុខជានិច្ចនៅក្នុងឱកាសនោះផងដែរសម្តេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានរំលឹកទៅដល់មន្ត្រីគណៈបកជាពិសេសគឺមន្ត្រីដែលមានតួនាទីដែលកំពុងតែបម្រើនៅក្នុងជួររាជរដ្ឋាភិបាលកម្ពុជាសូមបន្តយកចិត្តទុកដាក់បម្រើប្រជាពលរដ្ឋឲ្យទទួលបាននូវសេវាសាធារណៈដែលក្នុងនោះគឺមានទាំងសេវាតម្រូវការនិងសេវាចាំបាច់នានាព្រមទាំងទទួលយកនូវសំណូមពរនានាពីប្រជាពលរដ្ឋដើម្បីបង្កើននូវជំនឿនិងភាពកក់ក្តៅកាន់តែខ្លាំងទៅដល់ប្រជាពលរដ្ឋមុននឹងបញ្ចប់សម្តេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាក៏បានជូនពរទៅដល់មន្ត្រីថ្នាក់ដឹកនាំនៃគណៈបកទាំងអស់សូមឲ្យមានសុខភាពល្អនិងទទួលបានជោគជ័យថ្មីថ្មីជាបន្តទៀតនៅក្នុងបេសកកម្មដឹកនាំបម្រើប្រទេសជាតិនិងបម្រើប្រជាពលរដ្ឋឲ្យទទួលបាននូវផលប្រយោជន៍កាន់តែច្រើនឡើងថែមទៀតនៅក្រោមអាណត្តិនៃការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជា